កើតម៉ោង 7:10 នាទីថ្ងៃទី17ខែ8 2024កើតម៉ោង 7:10 នាទីកូនឈ្មោលពូចប្រមាណ The King បាឈ្មោះ The King ឈ្មោលបោកស្អាតបោកល្អវាប្រហែលជាខ្ទង់20នាទីជាងអូន20នាទីទៅកន្លះម៉ោងងឹបឈរបើខ្លួនឯងកើតម៉ោង7ឡែយកគោមួយទៀតទៅចងអញ្ចឹងអត់បាននៅចាំតែគាត់ថាយកគោទៅចងមកវិញឃើញវាងើបហើយងើបបើហើយអញ្ចឹងប្រហែលជាខ្ទង់20ទៅ30នាទីហ្នឹងមិនស្រួលយ៉ាងយូរបំផុតងើបបើខ្លួនឯងហើយ